ានលឺត្រឹមបេងដូងមនុងអស់ចិត្តក៏ប្រទៅវិញយ៉ាងណាដែរបែកក៏បងមិនព្រមបែកមើលថែក៏មិនមើលថែបើអស់ស្នេហ៍ក៏ដោះលែងអូនចង់អូនមិនដងហើយរត់ទេដែលទុកអូនចង់ឆ្លើយមកបងធ្លាប់យល់អារម្មណ៍អូនខ្លះទេលើកទីប៉ុន្មានដងហើយដែលអូនត្រូវយំទាំងយប់លើទីប៉ុន្មានដងហើយបងថាឈប់លួចយកស្នេហ៍បងមិនអាចធ្វើបានចារឹកបងមិនកាយនៅតែខូដោះលែងអូនអូនពិតជាហត់អងវចង់បាសល់ចិត្តបន្តិចបន្តួចស្នេហ៍យងលែងទៅរួចបែកលើកនេះលើចុងក្រោយតើវាយ៉ាងណាដែរបែកក៏បងមិនព្រមបែកមើលថែក៏មិនមើលថែបើអស់ស្នេហ៍ក៏ដោះលែងអូនចង់អូនមិនដងហើយរាប់ទេដែលទុកអូនចង់ឆ្លើយមកបងធ្លាប់យល់អារម្មណ៍អូនខ្លាំងតែលើកទីប៉ុន្មានដងហើយដែលអូនត្រូវយំទាំងយប់លើកទីប៉ុន្មានដងហើយបងថាឈប់លួចលាក់ស្នេហ៍បងមិនអាចធ្វើបានចារឹកបងមិនកាយនៅតែខូដោះលែងអូនអូនពិតជាហត់អងវចង់បាសល់ចិត្តបន្តិចបន្តួចស្នេហ៍យ៉ាងលែងទៅរួចបែកលើកនេះលើចុងក្រោយលើកទីប៉ុន្មានដងហើយដែលអូនត្រូវយំទាំងយប់លើកទីប៉ុន្មានដងហើយបងថាឈប់លួចលាក់ស្នេហ៍បងមិនអាចធ្វើបានចារឹកបងមិនកាយនៅតែខូដោះលែងអូនអូនពិតជាហត់អងវចង់បាសល់ចិត្តបន្តិចបន្តួចស្នេហ៍យ៉ាងលែងទៅរួចបែកលើកនេះលើចុងក្រោយស្នេហ៍យ៉ាងលែងទៅរួចលើកចុងក្រោយដើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribeហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច។